ជាក្រុមអ្នកតាមដានសង្គមលើកឡើងថាហាក់ជារឿងចម្លែកដែលលោកហ៊ុនសែននៅពេលនេះមិនរៀបចំឲ្យមានអ្នកគ្រប់ត្រួតរបស់โลกមកទទួលស្វាគមន៍នៅបុរីញូយ៉កដោយពេលមុនពួកគេលើកឡើងថាតំណងជាលោកហ៊ុនសែនអាចខ្លាចស្បែកជើងហោះជាថ្មីម្ដងទៀតក៏ថាបានចានៅស្រាប់ពេលលោកហ៊ុនសែនប្រកាសមិនជួបជុំអ្នកគ្រប់ត្រួតលោកនេះ ខាងគណៈបកប្រឆាំងនឹងពលរដ្ឋខ្មែររស់នៅសារ៉ាត់អាមេរិកមួយចំនួនក្រុមបានរៀបចំបាតុកម្មប្រឆាំងវត្តមានលោកហ៊ុនសែននិងទាមទារឲ្យរបបក្រុងភ្នំពេញស្ដារប្រជាធិបតេយ្យដោះលែងអ្នកទោសនយោបាយទាំងអស់និងគោរពសិទ្ធិមនុស្សឡើងវិញចាក់ក្រោយពីចូលរួមប្រជុំមហាសន្និបាតអង្គការសហប្រជាជាតិនោះចានៅល្ងាចថ្ងៃទី23ខែឧសភាលោកហ៊ុនសែនបានបន្តធ្វើសនកម្មភ្លើការនៅប្រទេសគួយបាបន្ទាប់មក នឹងបន្តដំណើរទៅទីក្រុងតូក្យូប្រទេសជប៉ុនដើម្បីចូលរួមប៊ុនសັບលោកស៊ិនโซអាបេអតីតនាយករដ្ឋមន្ត្រីនៃប្រទេសជប៉ុនដែលត្រូវខ្មានកំភ្លើងបាញ់សម្លាប់ចារីឯនៅប្រទេសគុយបាលោកហ៊ុនសែនមានកម្រងជូបនិសិតខ្មែរនៅទីនោះនេះបើតាមសេចក្តីប្រកាសរបស់ក្រសួងការបរទេសកម្ពុជាចលននៃចិត្តីមិត្តរ័យសេចក្តីរាយការណ៍ពីខេត្តតាកែវឯនោះឲ្យដឹងថាបរិជអាញារងនៅសាលាដំបងខេត្តតាកែវគឺលោកទាវពុនរី កោះហៅសិកម្មជុនគណៈបកសុងគ្រូជាតិមនេគឺលោកថាវរិទ្ធចាស់ឲ្យចូលរួមជំនុំជំរះនៅសាលាដំងខេត្តតាកែវនៅថ្ងៃទី6ខែតុលាខាងមុខនេះដែលចតប្រកាសពីបົດរួមគណិតក្បត់មន្ត្រីសង្គមស៊ីវិលយល់ថាការកោះហៅនេះគឺជាការគម្រាមកំហែងផ្នែកនយោបាយទៅលើសិកម្មជុនគណៈបកប្រឆាំងចារិយដ្ឋនីវ៉ាស៊ីងតោនលោកទីនសាការីយ៉ារាយការអំពីរឿងនេះសិកម្មជុនគណៈបកសុងគ្រូជាតិលោកថាវរិទ្ធប្រាប់វិទ្យុអាស៊ីសេរីថា ការក៏ហៅសាររើឡើងវិញទៅទៅនឹងសំណុំរឿងក្បត់ជាតិនេះគឺជាការធ្វើតបបង់តាមនយោបាយមកលើរုပ်លោក។ខណៈពេលនេះលោកមានជំងឺប្រចាំកាយធន់ធ្ងរនិងមិនបានចូលរួមធ្វើនយោបាយជាមួយគណៈបកណាមួយឡើយ។លោកថាវរិតបានធ្លាប់ជាប់ពិន័យរយៈពេលប្រាំបីថ្ងៃកាលពីឆ្នាំ2019ទៅទៅនឹងផានការដែលចូលចរុករបស់លោកសោកមណ្ដងស៊ីប្រធានស្តីទីគណៈបកអង់គ្លេសជាតិទោះជាមានដីការគម្រាមកំហែង2ដុល្លារជាថ្មីម្ដងទៀតក្តី លោកថៅរ៉ិតអាអាងថាលោកនឹងមិនចាកចេញពីកម្ពុជាឡើយនឹងតស៊ូស្លាប់នៅលើទឹកដីមាតុភូមិកំណើតរបស់ខ្លួនទោះជាយ៉ាងណាលោកស្នើឲ្យរដ្ឋាការខេត្តតាកាវលើកលែងការចាប់រកម្មកัน mong លើរូបលោកដើម្បីបង្រ្កាបពីគុណធម៌តាមនយោបាយដោយអ្វីដែលលោកនិយមរដ្ឋហ៊ុនសានធ្លាប់បានប្រកាសយកយល់ដល់សកម្មជនគណបកប្រជាជនកន្លងមកម្យ៉ាងវិញទៀតលោកក៏ពងតែមានជំងឺគៀប subsai ឈាមប្រចាំកាយនឹងមិនអាចធ្វើកិច្ចការអ្វីបានឡើយនៅពេលបច្ចុប្បន្ន ខ្ញុំមិនចាក់ចាញ់ទេលោកគ្រូខ្ញុំចាក់ស្លាប់នៅក្នុងសពឹកនៃសុកចំណារភូមិចំណារខ្ញុំຮູ້សារឆ្នាំទេអត់ឲ្យគាត់និយាយថាស្លាប់ពេកមិនដូចគាត់នៅចំណារទេការស្លាប់របស់លោកគ្រូខ្ញុំលើកក្រោយសមាជិកប្រតិបត្តិស្រុកក្រំក្អកគណៈបកសង្គ្រោះជាតិលោកថាវរិតនិងលោកអុយចន្ទថាដល់ជាប្រធានប្រតិបត្តិគណៈបកសង្គ្រោះជាតិស្រុកក្រំក្អកត្រូវបានអាញាធរឃាត់ខ្លួននិងបញ្ជូនទៅព្រិន្ទនីការខេត្តតកែវកាលពីខែវិច្ឆិកាឆ្នាំ2019ក្រោយពីការឃុំខ្លួនបានប្រាំបីថ្ងៃ សកម្មជនទាំងពីរអ្នកត្រូវបានដោះលែងឲ្យមានសេរីភាពឡើងវិញកាលពីយប់ថ្ងៃទី14ខវិច្ឆិកាក្រៃពីលោកហ៊ុនសែនបានប្រកាសឲ្យយកយល់ដល់សកម្មជនគណបកសម្ពាជិតទាំងអស់ដូចជាដាអតីតសកម្មជនគណបកសម្ពាជិតលោកកុយច័ន្ទថាលោកមិនទាន់ទទួលបានដីកាកោះហៅឲ្យចូលសមណានការណឡៃទេទោះជាយ៉ាងណាលោកច័ន្ទតុគាសារឿនស្នំរឿងចាស់រួមគណៈកបត់នេះគឺជាការគម្រើកំហាយផ្នែកនយោបាយមកលើរបបលោកក្នុងរបបលោកបច្ចុប្បន្ន